ันตามดองพลัลลันเคลมโคจนนัวจังเคลมได้สังเคลมท่าเคยเนี่ยนาได้ไอจูจูบ้านตามปัจจุบันที่นี่เก็บปรับจำท่าตาสไลกวัดจูจูบ้านลูกปูจีคาวท่าตาสไลเหมือนเต้บ้านยังไงมีกระดาษในเจ็ดนี่เหม็นบ้านในเจ็ดอ๋อแกยังจังยังได้เตอกันกระดาษไปเนี่ยบ้านบ้านเราตะกระดาษจังหลันนี้ใส่แกอันนี้คลาปวมสำหรับดักเอสคาวเตอร์ที่หาเอสคาวเตอร์กุมพงจูจูไล่เมนเอสคาวเตอร์ปวงเธอตำนาการกลับได้อ๋ออันจังเหมือนเมนเกนว่ามองจูจูที่คือระบบลูกปูไตมาดองบ้าบอกเข็มไตมาดองให้เกจจูลูกปูนำไปกลับได้นำไปจีสราไอเซ็งเซ็งบ้านังไงดักได้ลุตามจะตามขนอลตามเตียทอมดาจังตือតាមបីយកលុយចិញ្ចឹមរបរជីវិតតិចតិចទៅអឺបាទតិចតិចតាមពិតដូចជាមុខរបរច្រើនមែនទៅអពីឡានខ្ញុំវិញវាបាត់កង់មួយនៅសល់កង់តែ3អាចជួសជុលបាននេះបើបាត់កង់ទៅរកង់ថ្មីទៀតយកមកជួសជុលមកមិនយ៉ាងទៀតវាខ្វះទ្វារមួយថែមទ្វារមួយបាននេះថែមទ្វារមួយបានអារត់ទិញមកដាក់ថែមទៀតខ្ញុំដើរមកដល់សម៉ាស៊ីនវាខូចចឹងដូរម៉ាស៊ីនបាននេះម៉ាស៊ីនដូរបានដែលសារវាខូចអស់លីងខ្ញុំមានតំណិតមួយផ្សេងទៀតគឺលោកពូទិញឡានរបស់ខ្ញុំគឺទីកូសម្រាប់គ្រឿងបន្លាស់ដើម្បីជួសជុលឡានដតៃទៀតមែនទៅបាទហ្នឹងហើយគ្រឿងទៅតម្រូវឡានផ្សេងទៀតយើងជួសជុលឡានផ្សេងទៀតអូនោះសត្វប៉ពេចនោះប៉ពេចនោះសត្វប៉ពេចប៉ពេចកំរមាននៅភ្នំពេញតែខ្ញុំខែប្រៃវែងម្ដងខ្ញុំឃើញសត្វប៉ពេចលោកពូទិញឡានទីកូរបស់ខ្ញុំដែលខូចអស់លីងប៉ុន្មានដែរលឹងទៅឡានខូចខូចរឿងធូរថ្លៃដែរដោយសារផ្ទះនោះខ្ញុំឃើញពីទីនេះទៅមានគ្រឿងចាក់ច្រើនខ្ញុំជឿថាលោកពូកែច្នៃថែមទៀតហ្នឹងហើយទិញឡានមកយើងយកកែច្នៃឬមួយកែប្រភេទឡានអាចដឹកដីបានអញ្ចឹងទៅដឹកអាទៅឡានធំតែម្ដងអាហ្នឹងគឺកែច្នៃពីសូនមកវាឡានមកសូនហ្នឹងឡានមកតោនហ្នឹងមកតោនមកតោនឡើងហ្នឹងឡានហ្នឹងធ្វើខ្លួនឯងជួសជុលខ្លួនឯងហ៎ហើយគ្មានណៃបើកបរជាគុណរបស់លោកគូហ្នឹងកូនខ្ញុំតាកូនស្រីថតមុខថតមុខថតពីមុខបានហ្នឹងម៉ាតោនហើយមានប្រហែលតោនទៀតមានណាម៉ាតោនកន្លះប្រភេទ2តោនហើយនឹងលម្អអត្រាសម្រាប់ដឹកតែម្ដងអូខ្ញុំទៅតែយល់អេស្កាវ៉ាទ័រវាកាប់ដីដូច្នេះមានដីទៅដឹកលក់ឲ្យគេដើម្បីធ្វើផ្លូវធ្វើផ្ទះធ្វើអីបាទធ្វើផ្លូវធ្វើផ្ទះនៅអូឡានេះដាក់ដឹកប្រហែល40ឡានបានពេញបានចំគ្រប់មួយក្មែនម្នាក់ទេឬក៏អរេជាក្រុមហ៊ុនអូនឹងធ្វើតែម្នាក់ឯងកូនឲ្យកូនជួយរៀនអូចេះធ្វើនៅនៅផ្ទះតិចទៀតដល់វាអើហ្នឹងឯងពីចំណាយខ្ញុំឃើញដែរមានត្រាក់ទ័រទៀតត្រាក់ទ័រយើងឆ្នៃធ្វើដឹកដីទៅដាក់តារាងបែនទៅហើយជួដីឲ្យគេបាទដល់ប្រគល់មុខមែនខែភាសាជួដីហើយលោកពូនៅក្នុងការ៉ាហ្នឹងបាទនៅផ្ទះការ៉ាហ្នឹងចំនៅព្រៃនៅភូមិរក្សាទី2ឃុំស្មោងទាំងបងខ្ញុំឆ្ងល់ថាសាសិតតែគ្រឿងចាក់អញ្ចឹងលោកពូរស់នៅក្នុងផ្ទះមួយសិតតែគ្រឿងចាក់ប្រពន្ធអត់ខឹងទេឬបាទអត់អីទេអាហ្នឹងយើងសហការគ្នាទាំងអស់គ្នាប្រពន្ធប្រពន្ធជាជាងឡានដែរប្រពន្ធចេះទេចេះតិចតិចសរុបទៅអស់ទៅមុខរបស់មានប្រមាណមុខជួចជូលឡានក៏ទទួលបាទកែច្នៃក៏ទទួលធ្វើដែរកែច្នៃក៏ទទួលទិញយានចាស់ចាស់សម្រាប់គ្រឿងបន្លាស់ក៏ទិញដែរទិញយានចាស់ចាស់យកមកសម្រាប់ជួសជុលទិញយានដឹកដៃក៏ទទួលធ្វើដែរបាទឡានជួសស្រែគេដោយមានត្រាក់ទ័រប្រមាណត្រាក់ទ័រមាន2ចំ2តែម្ដង3នឹងតូចយោអានោះឡាននោះត្រាក់ទ័រដឹកដៃមួយទៀតជីកដៃក៏ទទួលធ្វើដែរអេស្កាវទ័រក៏ទទួលធ្វើដែរអាចឲ្យកូនធ្វើកើតទាំងអស់ឡានទូរីនេះគឺដើម្បីអីខាងមុខនេះឡាននេះឡាននេះសម្រាប់ដឹកអ្នកដំណើរហារត់តាក់ស៊ីទៀតរត់តាក់ស៊ីចាំគេមកជឿទេអាហ្នឹងកាងក្រុមហ៊ុនមានបុគ្គលិក10 20នាក់មិនម្នាក់ទេរត់តាក់ស៊ីហ្នឹងមកឆ្នាំរត់តាក់ស៊ីចប់10ឆ្នាំជាងឡានទូរីនេះទៅជាកាមេរីអីដើម្បីទៅអីអានេះឡាននេះកាមេរីអរហ្នឹងខ្លួនឯងសម្រាប់រត់កាមុនត្បូងរត់តាក់ស៊ីឡានហ្នឹងរត់ដល់ពេលឥឡូវហ្នឹងយើងរត់ឡានធំរត់ចំនួនសំយងតូរីសនោះអខ្ញុំស្ទើរតែមិនជឿជាចុងក្រោយខ្ញុំសំសួរថាយានវាខុសពីយ៉ាងយ៉ាងដូចមិនដាច់យានខុសពីអីយ៉ានយានខុសពីឡានយ៉ាន
ยานไหนเนี่ยใช่เป็นคลาสตามเฟซบุ๊กไอ้เก๋ไว้ชมกย้อมเยียนจริงเยียนไปยานยาวอ๋อนักเพียบเขาคะแนนมนุษย์โดยเยียนเยียนจุดนี้เยียนนักเมียนกองบุญเอาตัวจะกระเยียนเมียนใบปีอ๋อคุณโลกกงสารายสำหรับบทสัมภาษณ์นี้โลกผู้ตัวเพื่อการเงียบแต่อ๋อในแต่ต้องนั่งเยียนยนเยียนยนนี่ยันสรกกำใจเมียสาปวดเมียนไม่ได้กำ